ៅកាន់រាតីការនេះជារាតីមួយក្រុមគ្រួសាររបស់ណាត់ផល្លានិងចែកគោលមកតាមានតាមជានេះទេដែលមានសតិត្រាសនាបានបរិបុរដែលធ្វើជាបានកម្រើនចន្ទមាយុក៏ដែលជាបានចាតដើម្បីបានរកបាទជាការតបស្នងសំគុណដល់អ្នកមានគុណជាកម្មដើមហើយនៅពេលកុសលគុណនៃការរបស់ខ្លួនទាំងពីរសំខាន់ទៅតាមចេតនាតាមលោកកម្មហើយពេលនេះក៏បានមិនខ្ញុំប្រកាសណានអាត្មាទៀតឲ្យសម្ដែងនៅធម្មវិសេសទេសនាជាធម្មទានប្រកេនចែកជូនដល់ព្រះសង្ឃពុទ្ធបរិស័ទដែលនិមន្តមកជួយមកអំពីមានវត្តដូចជាមានទេហដ្ឋានចូលមកកណ្ដារមកថាចូលមកកាន់ទេហដ្ឋាននៃក្រុមព្រះសាររបស់សាមីកាប្រជាដើមបានដើម្បីបានស្ដាប់ប្រោអង្គរូបដូចនេះខ្ញុំតការណាអាត្មាភាពមិននឹងសម្ដែងស្ដែងលផទេសនាក៏សូមទូលផកម្មតីអបិសូរអង្គរសំពុទ្ធបរិស័ទៀនទាំងអស់តែតែងការសម្ដែងទៅហើយមិនពិរោះរបស់ស្បាយត្រង់មេតិកាណានិមួយមិនបានពិរោះក៏តាមប្រតីតាមចិត្តតាមអធិស្ឋានក៏សូមអនុប្រោះដល់ខ្ញុំតការណាអាត្មាទៀតផងសូមប្រទានផងនិងចម្រើនផងណមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធាសាណមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធាសាណមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធាសាខ្ញុំប្រកាសណាសូមគោរពទីវត្តិក្រាបថ្វាយបង្គំចំពោះព្រះសម្មាសម្ពុទ្ធព្រមទាំងប្រថងព្រះសង្ឃដោយសេចក្តីគោរពបន្តពីកិរិយានមស្ការសង្កេតបែបផ្លូវនេះទៅខ្ញុំប្រកាសណាកំសូមលើកយកនៅប្រតទេសនាជាដំបូងខាងដើមនេះអំពីពាក្យថាបពការីនិងកតញ្ញូដែលជាធម៌ដ៏បានដោយកម្រក្នុងលោកមានតែពីរយ៉ាងយាញោមពុទ្ធបរិស័ទតាំង84000ប្រថមមកខាងដើលព្រះសម្មាសម្ពុទ្ធព្រះត្រង់សម្ដែងទុកមកនោះពេញតែត្រើនដល់ម្ដងប៉ុន្តែព្រះត្រង់យើងជ្រើសរើសយកនៅថោតែរកបានដោយកម្រមានតែពីរគឺបពការីនិងកតញ្ញូបពការីនិងកតញ្ញូនេះពុទ្ធបរិស័ទយើងបានស្ដាប់ប្រទើរតែគ្រប់ប៉ុនទាំងអស់ហើយតែមានប៉ុនតម្រានបច្ចិនតកិណានុពទានទៀតដើមហើយថោនេះតែមានចំពោះតែយើងកាន់ព្រះពុទ្ធសាសនាទេឬក៏សាសនាដទៃតែគឺមានផលនេះដែរតាមពុទ្ធផលទាំងពីរប្រការនោះមានទូតាំងប្រទេសទូតាំងពិភពលោកទាំងអស់មិនតែសាសនាណានេះមួយដូចគេនិយាយរួមដោយឡែកពុទ្ធសាសនារបស់យើងមានពាក្យថាតបបការីគឺអ្នកធ្វើឧបការមុនកតញ្ញូកតវិធីដាក់ដឹងឲ្យបានធ្វើនៅការតបស្នងសងគុណតាមមេត្តាចិត្តាជាតែសាសនាដតីដែលជាព
ពុទ្ធបរិស័ទនេះក៏ជាប្រជាជនទូទៅដែលកាត់កូនមកហើយតែងតែបីបាច់ថែរក្សាដូចជាយើងតាមពុទ្ធសាសនាអញ្ចឹងដែរក្រំតែមិនមានពាក្យថាបបការីឬក៏កតញ្ញូប៉ុណ្ណោះប៉ុន្តែដោយឡែកគេធ្វើដូចជាយើងអញ្ចឹងដែរនេះជាធម៌មួយដែលមានទូទៅហើយមិនមែនតែមានចំពោះតែមនុស្សយើងប៉ុណ្ណោះទេសំបីតែសត្វក៏មានដែរសត្វទេតាមមានគោក្របីមាន់ទាទៀតដើមពិសេសសត្វមាន់ក៏អញ្ចឹងដែរចេះការពារកូនការដែលនៅមិនតន់មានប្តីមាន់នៅក្មុំទេថាមាន់នៅក្មុំទៅតែយើងដល់ទេហើយដល់មានបងត្រាបងឲ្យអស់ដល់តែយើងចាប់បៃតងលួចចាប់យកទៅតាមសំបុកក៏បានមិនដាច់តតងទេរហូតដល់មកនោះបានញោះជាកូនហើយយើងដើរខាងតែកែដើរខាងដេញត្រាស់យើងទៅមិនធម្មតាទេការពារកូនគួរមិនចាញ់មនុស្សប៉ុន្មានពុតមែនតែមិនមានធម្មសញ្ញាប៉ុន្តែមានមេត្តាករុណាមុទិតាព្រមវិហារផលទាំង4ប្រការទៅទៅដូចមនុស្សដែរប្រាំតែខ្វះនៅធម្មសញ្ញាប៉ុណ្ណោះដូចជាមកដាស់ក្លាប់ព្រៃការដែលនៅជាបាសកក្រៅនៅជាស្ដាប់ក្រុមតែមកណាមានបានដែរកំពុងតែបណ្ដាកូនលើទាំងតាដល់ពីងហើយលើមានតែក្រកូនដល់ស្រូចាយអាចដល់ចូលក្រុមសម្លាក់ធ្វើអាចដល់ចូលក្រុមស្ដាប់លើព្រោះវាមានសញ្ញាវាធ្វើប្រាប់កូនឲ្យកូនរត់ពួនណាមានសត្វបើឆក់ហើយកូនក៏រត់ពួនមកកន្ទុះអាពីងទៅបាត់មានណាទៅក្រកូនដល់ស្រោមកតាមវាបានតែទេมันแบบไปบ่ได้យើងបច្ចុប្បន្ននេះខ្លះវាចែកមកទៀតតតលគុនបើចៅគ្រប់បែបសពយ៉ាងខ្លះដែរនេះដែរពីសត្វមកនេះសត្វបតេមានសត្វតកែបន្តិចណាតកែជាសត្វមួយដែលមានទឹកចិត្តស្បោះជាមួយម្ចាស់យើងខ្លាំងបំផុតសំបីតែយើងវេមួយរំផតពីរបីរំផតស្រែកណាក់តតលមកទទួលក្រោយតែយើងបាក់អង្គុយរួចមកសម្មហើយមិនចាស់ប៉ុន្តែមនុស្សយើងខ្លះវាតែងសត្វណាស់មានឧបការៈគុណលើខ្លួនយ៉ាងច្រើនណាស់ត្រង់តែធ្វើខុសប្តីបន្ទោសបន្តិចបន្តួចកូនខ្លះក៏អស់រាប់ថាឪពុកម្តាយរបស់ខ្លួនផ្លេចអស់ដល់ថាមិនទើថោទាំង9យ៉ាងក្នុងនោះមានលុបគុណមួយដែរគឺថាលុបចោលទាំងអស់ទាំងតែតាតាំងចំណេះខ្លះយើងជាមនុស្សដែលមានធម្មសញ្ញាប៉ុន្តែវាតែងសត្វដែលអត់ធម្មសញ្ញាទៅវិញហើយដូចនេះមនុស្សយើងគឺថាក្នុងនោះមានពុតបការីចិនថាមេត្តាបិតាថាប្រមប្រាក់ប្រមមានប្រមវិហារផលទាំង4យ៉ាងមានមេត្តាករណាមេត្តាអភិថាមកលើកកូនគ្រប់ពេលវេលាទាំងអស់មិនថាយប់មិនថាថ្ងៃបានតែគេកសាងព្រំបុព្វនេះក្រាស់ទទួលដេកបេះបុព្វនេះគឺជានិមិត្តរូបនៃផលទាំង4ប្រការមិនមែនព្រំណាបុព្វចឹងដេកបានគឺផលទាំង4ប្រការសម្រាប់ឲ្យយើងពិចារណាថាបណ្ដាយអគុករបស់យើងមានព្រមវិហារផលខ្លាំងណាស់ដូចជាក្នុងឱកាសរាត្រីនេះបានធ្វើនេះក៏ហៅថាធ្វើដើម្បីតបផ្ដល់សងគុណចំពោះមាតាបិតារបស់យើងផងដែរ
បើយើងបានធ្វើក៏អត់បានបើមិនបានធ្វើយើងតែគោរពឪពុកម្ដាយរបស់យើងដើម្បីបាយខែរសាយើងពេលដូចយ៉ាងណាក៏ពេលនេះយើងក៏ទូបបីបាយខែរសាតបយ៉ាងនោះផងដែរពិសេសគឺណាលោកតាមានតោះតែក៏ផ្លេចរឿងដំណើរដល់អង្គចំចាំហើយបយយើងពុកសយផ្លេចអស់4ឆ្នាំបន្លាយពេលមិនពេលពីឆ្នាំមិនមានប្រវត្តិតាមដល់នោះនៅចាំផខ្លះឡូដល់គឺចាំទាំងអង្គរឿងដំណើរអង្គចំចាំរបស់កាត់នេះវាក៏សយមានជំងឺជឿកាតោហើយបងបីចាកាត់មានអាការៈបែបណាយើងនៅតែបន្តបកតោឪពុករបស់យើងជាជីតារបស់យើងជាជីតាទួតរបស់យើងកោតេគោរពមានអំណាចចង់ទីតែមនុស្សយើងការជឿសកាត់ការផ្លេចផ្លាំងក្លោះដែរក្លោះជើងដាក់ដែរដាក់ជើងមានអំណាចចង់ប៉ុន្តែបើវាជួបហើយទៅបែកធម្មតាក៏ក្នុងវត្តសង្សារនេះមានការផ្លាស់ប្ដូរប្រកបបែបសពយ៉ាងទាំងអស់មនុស្សយើងមានអំណាចបានតបរហូតទេតែក្តីគប់របស់យើងមានគប់ពេលវេលាទាំងអស់វាកើតឡើងដោយយថាហេតុណានេះមួយយើងមិនអាចទុកបានតែក៏បីជាកាលៈទេសៈណាក៏ដោយយើងជាកូនជាចៅទួយឪពុកម្ដាយរបស់យើងបានសប្បាយចិត្តដូចជាម្ដងពេលហ្នឹងថាធ្វើបន្តតែព្រឺដូចជាតែយើងបានទុកខោជាកាន់ដើមហើយតោះឪពុកម្ដាយយើងបានណូមើលឃើញតើតើប្រកបទៅកតញ្ញូតាធរប៉ុន្តែខ្លះទៅក៏កតញ្ញូកលែងកលាយតំកលែងកលាយថាជួយថែរក្សាបីបាច់ម្ដាយរបស់ខ្លួនកូនពុត10ណាក់អីចឹងឧទាហរណ៍មិនមែនគួរសារនេះទេតាមកាលនេះនិយាយថាបន្ថែមដើម្បីអប់រំខ្លះកូនចៅខ្លះឯងឪពុកម្ដាយធឿនក៏មកជួយថែដោយសារឃើញនៅសម្បត្តិប្រកបឪពុកម្ដាយនេះខ្លះខ្លះដើម្បីមកជួយថែឬក៏ខ្លះក៏ជឿយ៉ាងកំណត់យកទៅមន្ទីរពេទ្យហើយកូនខ្លះចេញលុយហើយពេទ្យជួយចាក់ថ្នាំណាទុកឆ្លើយឲ្យពុកម្ដាយដឹងខ្លួនឡើងដឹងខ្លួនឡើងមកនេះទេយាយតាទេទៅអូស្ដីអនុសាសន៍ពីកងទៅឲ្យណាក៏មកឲ្យកងឲ្យបានដរឯងកងទួស្រែនោះទេហើយទៅអាឡានមួយថ្មីអូទៅឲ្យណាតែបើទិញមានឡានណាបើតាវាឡានមួយស្គឹមតកែអូទៅឲ្យណាការពុតមិនមែនប្រកបដោយមេត្តាចិត្តទៅតែមានការលោភលន់ចង់ចុចថ្នាំឲ្យអូពុកម្ដាយនោះបាត់ទិញស្មារតីគួរស្បស្បទៅឯងអូនឹងឆ្លើយបែបទៅដល់ខ្លួននៅក្នុងប្រកាសមួយដែរឯងនឹងឆ្លើយបែបទៅដល់ពេលនេះអូនដល់ប្រពន្ធណាក៏កូនយើងក៏ចង់បានមរតកអំពីម្ដាយគុករបស់យើងយើងមានកម្លាំងយើងធ្វើរដល់ណាគេពេញចិត្តគេទៅបានប្រើនឹងយើងបន្តិចហើយយើងកុំសង្ស័យហើយបើរកទីបានរកទៅកុំរកទីពឹងប្រាប់សម្បត្តិឪពុកម្ដាយនេះគឺមានកំណត់ទេហើយផ្ដាស់ទៅឪពុកម្ដាយតែរបស់ត្រប់ឯងតែលើសខ្លះកូនខ្លះលើសពីមួយខ្លះលើសស្រែមកមិនតែងកង់មកហ៊ានកង់ហើយណាតែនៅក្រៅប្រាប់មកចំនួនខ្លះចឹងហ៎អឺក៏ឲ្យមើលអូនអើអូយើងតែកដីមិនស្មើដែរឲ្យពូនមើលក្រៅនេះទៅយើងបែកមើលកោះតោះគ្នាដីបន្តិចទួយប៉ុណ្ណឹងហើយជាកាវាបន្ទួរវាងពុកម្ដាយរបស់យើងហើយរវាងសកម្មក៏មកទទួលតមានខ្លះដែរហ្នឹងក៏និយាយបន្តិចប្រតិផលនេះជួយយើងនិយាយទៅវាថតទៅពូនគ្នា
ប្រពុតជាគូជាបបការេតចិនរបស់ពុទ្ធបរិស័ទមេត្តាមេត្តាជាបបការេតចិនរបស់កូនប្រុសស្រីគ្រូជាបបការេតចិនរបស់សាសនិកជាផលចម្រាប់គូគូនិងគ្នានេះជាអាឡាតារដ្ឋាភិបាលឬរាជការឧជាបបការេតចិនរបស់ព្រះរាជាណាកាន់កូនដ៏ប្រតិកម្មរងរឿងគេមានគុណមកលើយើងដែរយើងតាមពុទ្ធបរិស័ទណាស់ទូការរដ្ឋគេធ្វើទឹកប្រោរៀបតាមផ្លូវថ្នល់ផ្លូវទីប្រែសង់សាឡាងគាត់ថាបបការេចំណោមបបជានេះតែរាជការល្អជាយើងក្រុមរឿងរាជការមិនល្អវាយើងក្រុមរឿងនេះតែនិយាយទៅគាត់បបការេចំណោមមានបើគឺមានប្រដៅ4យ៉ាងគាត់ទៅលេខតែយកទៅ2យ៉ាងមកសម្ដែងបានហើយពីបបការេចំណោមរបស់មេដាវិដាការសង្ហើយប្រពុតត្រង់ផងផងមានអ្វីក៏មានកូនកូនដែលបានទទួលមរតកពីម្ដាយឪពុកដែលពីតាមានកូន4ណាមានប្រពន្ធមកប្រហែលជា800,000កហបណានទៀតចំការប្តីកូនអោយហើយចែកមកណាបើសែនតែទៅដល់400,000ហ្មងកូនកូនទាំង4ណាមិនពេញទេដល់ដល់400,000ផែអោយយើងគឺចង់រកប៉ុន្តែអ៊ីបេមិនចែកទៅកូនចំហោប៉ុន្តែតែពុទ្ធឪពុកធម្មតាឪពុកមិនចង់រកប៉ុន្តែអ៊ីបេតនជាប់ជុំគ្នាកូនតាពួនណាហើយក៏ទៅសុំឪពុកតាឪពុកអើយមកតាមកូនកូនតម្លឹងមើលទៅថាឪពុកតាបានដូចថាទៀតហើយឪពុកក៏ទេកូនឯងអប់តាបានទេអូចាស់ហើយតែឡូនជុំគ្នាទៅបើអប់តាបានមកត្រង់សម្បត្តិទៅគេកូនកូនពួនតាពួនណាម្នាក់100%ទៅទៅហើយតដូចជាមួយកូនឪពុកទៅឡើងកូនទៅដល់បីកូនយ៉ាងណាក៏ក៏ប្រមទៅគេប្រោះអស់កំត្រប់នៅសាប៊ុនសែនតែងអស់នៅតាតតឡាមួយពីរកាស្លៀកអស់តែកអស់ដល់កណ្ដោបងម៉ែយកដល់ផ្លាស់ទៅដល់មេម៉ែស្រីថាមេម៉ែគាត់ហៅបងម៉ែតែដល់កូនអស់ទៅតែចំណិតយ៉ាងបានប៉ុណ្ណាទេចាស់ហើយនាឡិកាអស់ដែរតែតមកមួយរហូតតែចង់រកអីទៀតមកព្រឺមកបីទេចង់បានហើយបងមក6ហើយនិយាយពីតាក៏ជឿកូនជឿចៅគេអស់នោះតើហើយដល់បងក៏បណ្ដោប្រកាសកូនទី1ទី YouTube ទី YouTube កូនកូនទៅតាមតាកូនកើតអស់កូនកូនកើតមកតាកូនទៅតាតាអពុកមិនទៅកោផ្លូវរកាសកូនកូនទី2នេះនឹងបានបណ្ដោប្រែងតាក់ចំលោតដែលអំដាក់នោះគាត់ដូចតែដើមព្រោះអោយ៉ាកូនអញចែកតបហើយបើមិនមកថានេះអញមិនប្រកបទៅដាក់កូនទី2កូនអោតាកូនទី2ម្ដងទី2និយាយចឹងគេរហូតដល់កូនកាលទី4និយាយទីអស់គ្នាអពុកត្រាក់ខ្លួនឡើងនៅចូលប្រដាក់កូនណាដល់សុំទៀតនេះទៅដែរតែពីទំនៀមបំដោប្រពៃណីប្រដាក់ហ្នឹងក៏ក្នុងស្រុកហ្នឹងប្រពៃណីរបស់គេថាបើយើងបានទទួលមរតកពីមានដាពីដែរមិនអ៊ីចឹងយកសម្ដាប់តលនៅពេលតាប្រៀបក៏សកាំងប្រកបដូចគេហ្នឹងកាំងសម្ដាប់នោះទៅសម្ដាប់ទៅយកកន្ទួសម្ដាប់ហើយក៏ផ្លែងកុំប្រាំមើលតើមានវិធីណាជួយដោះស្រាយឲ្យខ្ញុំបានទេស្បែកប្រងកងតមានបានណាប្រងមានប្រកាសនោះឡើយក៏តាប្រៀបផ្លែងកុំទេប្រងក៏ទួតាណែតាប្រៀបឯងក៏មានរាងកាយសកាំងស្កបឯងឡេះតាប្រៀបឯងមកពីណាមានកិច្ចការអីដែរ
តាពីក៏ប្រាប់ថាខ្ញុំមានកូនពួនណាមានប្រប800000កហកណាស់ឯឡូនេះតែគ្រាអស់ហើយវាមិនទីតែងខ្ញុំប្រងហើយប្រងក៏ឲ្យមានការណត់អសូរដល់ការព្រាបកបាណ້ອຍសំពេញវាថាទៅតែទៅទីជាពេដល់សង្កេតថាលោកប្រប្រៃនៃស្រុកតើបើយើងបានទទួលមរតកពីមេតាវេតាឯងទីតែងយកសម្ដាប់ចូលម្ដងពីទីប្រជុំនោះក៏បានចាក់តាំងឡើងហើយក៏តាមក៏បានទៅរួមប្រស័យក្នុងពិធីប្រជុំនោះផងដែរដោយកូនទាំងពួនណាស់មិនទិញតាមមកឪពុករបស់ខ្លួនកូនតាមក៏ឡើងទៅព្រះថានោះមនុស្សម្នាក៏ចាក់កូនទៀតនឹងសម្លាប់ចូលកូនក៏មានការភ័យតក់តក់ក៏មកខ្វែងទៅឪពុកសុំទោសវិញតែណាក៏ខ្វែងទៅឪពុករបស់ខ្លួនសុំប្របរកផ្លែស្លាប់ហើយក៏យកឪពុកប្រុសយកតូចយើងតែងទៅបាយតែរកការរហូតដល់បានចាស់អាយុ100ឆ្នាំកូននេះរឿងហ្នឹងថារបៀបការទាំងយូរខ្លែងដែរហើយនិយាយពីសាសតែមិនដឹងគុណគ្រូបានចឹងទៅវាប្រហាក់ផែនធានសម័យបាទទៅលើសូតតតតាតាបានលើសូតែគុណសាសដែលទេសនាតាមលើសូតតតបានលើសូលោកទេសនាទៅតាមបន្តប៉ុណ្ណេះអ្នកពីស្ថាដែលនៅបានទៅសិក្សានៅក្លឹបនៅចំណបកកស្រែចំការដល់ឡើងទៅទីក្រុងទៅវាចាត់ពិភពទេគាត់ដល់ទីក្រុងប្រទេសត្រុកត្រុកលហកផ្លាក់ទៅវិញបកខោភៀវផ្លេចដល់បណ្ដោកស្រែត្រុកយើងផ្លាក់កំបិលហប់ហើយដល់ទៅទីក្រុងគេវាតោខោភៀវប្រហូនឯស្អាតទៀតមិនធុយទៀតផ្លេចតែត្រុកកស្រែទៅហើយដែលពីយកតែដារីដល់ពុំទុកខំទាំងតែបីបែកធ្វើស្រែចំការបំពេញតែអោទៀតបានបាក់អំងការល្អអង្គីផងហើយមុខមកទៅក្រៀមក្រោះទៅស្រែចំការដូចតាមដាក់ស្រែថែមមិនបើពុំដល់ទៅទទួលទទួលកូននៅទីក្រុងកូននៅទីក្រុងក៏មានយកមានយកផទៅទៅលោកទំទាវបាក់ទៅទៅវាប្រាក់ក្ហមនឹងដែលពីបណ្ដាយទទួលក៏ជួបកុំគួយលេបទទួលក៏មានលោកទំទាវឡើងលោកពូនណាយកតែប្រកបទៅយកតាមទៅចាប់កំឡើងហ្មងយកបឋមពេកលោកពូនពេកបើទៅបភិយហ្មងគេមកទៅតាមឯងកោះទីមិនដឹងចាប់ទៅតែមិននៅនិយាយក៏ធ្វើដំណើរចង់ទៅក៏ណាស់លោកទំទាវឡើងមកជួបពលាបាក់កណ្ដាលផ្លូវក៏លោកទំទាវក៏តែដល់ឡើងមកគួយនៃលោកពូនទៅក៏ធ្វើទៅលោកពូនផងលោកពូនម៉ែចុះនិយាយណាបងខាងលោកពូនម៉ែលោកអស់ហើយលោកបងថាដាក់ស្រុករបស់លោកពូនហ្នឹងដឹកទីតតលោកពូនហ្នឹងមកលេងមិនថាម្ដាយទេគេសតណាមិនថាមិនទទួលតតម្ដាយហើយថាជាជាម្ដាយហើយដល់លោកកំទៀវហ្នឹងក៏លេងបងលេងមិនទទួលក៏ធ្វើដំណើរទៅទៅតែម្ដាយចុះក៏ដាក់ក្រមហ្នឹងមិនឡើងទៅទេដល់ដល់ប្រមែក៏ទូរំដើគេក៏ប្រកាសរបស់ខ្លួនទៅតាមប្រកាសថាទៅបើលោកពូនមានជាបរំរងរឿងទៅចោះម្ដាយទៅលាទៅប្រកាសតែធម្មតាជាពុកម្ដាយមិនដាក់តម្លៃកូនទេតែកូនទៀតក៏ដាក់តម្លៃទៅទៅតែគាត់បានរងរឿងជាងហ្នឹងទៅហើយក៏យកផលលោកកំទៀកំទៀនោះចោះតោនលោកពូនត្រមើម្ដាយទៅតាម្ដាយគេក៏ដាក់ដាប់ទេតែអីនឹងរារៀនតោះចេះដឹងដែរបើតែវាមានខ្វះទៅតែបណ្ដាយរបស់យើងមិនទទួលសកល
ហើយយើងជួបចង់ទទួលក្រោយទៀតបដាយើងសោះនេះមិនទទួលកកលហើយលើបើទៀតកាលដែលប្រាសនាតពុប្រងដងយន់យកកំដត់កើតជាចិនទៀតថាដែរថាបែចាំចាំទៀលហ្នឹងកំទៀតល្ងងល្ងងហើយនឹងអាក្រក់ទៀតក្រីក្រអាក្រក់ទៅពេលនេះចូលទៅប្រកាសគេគេទៅលើតែយកអំបោះបោះហ្នឹងវាស្បែកនឹងគុកបែរៀនគេបើតែបែកបែកមនុស្សខ្លាំងណាស់ទៅទៀតចាំទៀលហ្នឹងបើតែចេះបាត់តែពុបពីទៀតគឺពិសេសមួយដែលយើងកម្រឲ្យមានបានអាក្រក់ទៅរូបរាងហ្នឹងមានកម្រិតវិជ្ជាកំពុងតែបានកពុទៅឲ្យផ្លែទៅផ្លែផ្លែកោះរដោបានក្រានទៅតមកនិយាយផ្លែទៅផ្លែបើតំបែកទូបានស្រីព្រៀងហើយដល់ថ្ងៃមួយក៏មានពុកព្រៀងម្នាក់តែមានទៀតផ្ទះໄວឬសតាតែទៀតទៀតទៀតវិទ្យាក៏មកសុំរៀនហើយក៏ឲ្យរៀនប្រកបតែនៅជាតាតាត់កំណត់ទៀតទៀតទៀតក៏ឲ្យរៀនប៉ុន្តែមានកំណត់ថាបាទតែឯងរៀនវិទ្យាអំពីយើងហើយតោះតែតែឯងបើមានអ្នកណាសួរតោះប្រាប់ឲ្យគេត្រង់ប្រាប់ត្រង់តាមតាខ្ញុំបានរៀនពីតាទៀតតាទៀតតាទៀតអីបរោះក៏ប្រមដែរណាហើយក៏ប្រមប្រាប់ដែរក៏តោះប៉ុន្តែដូចគេថាគេមានអ្នកណាគេសួរអីទេបើទៅបើទៅសួរតែប្រាប់ថារៀនអំពីតាទៀតតាទៀតបើខ្លះក៏បើអាប់អត់ទៅតាទៀតទៅសោះទៅឲ្យថោកទៀតហ្នឹងមិនប្រាប់ប៉ុន្តែគេមានណាសួរដែរខ្ញុំរៀនតោះពីណាបានចេះចាប់ពុកវិទ្យាហ្នឹងវាដូចជាគ្រូបង្រៀនចេះផ្លែធ្វើផ្លែផ្លែបកាវទាំងបកាវទាំងផ្លែបានគុតចាស់មួយតំបែងបានស៊ីព្រៀបព្រៀបតែមកម្ដងអត់បាយបាយទៅចូលទៅក្នុងវាងហើយតពួកដំណើរទៅកំសាន្តក្នុងព្រៃហើយក៏ប្រាប់តែថាឯងទេវិទ្យានេះជួយតថយផ្លែធ្វើនេះវាទាំងផ្លែទាំងបកាវទៅយើងទៅការតយតបដល់បានបីបងបងតបដល់មិនដល់បងបានដល់លើក100តបគាត់ថាមិនវាមិនតែផ្លែប្រកាបានព្រៀបបានរៀនទៀតតបតើដាក់ឯងរៀនបកទីអំពីគ្រូណាព្រៀបបានឆ្លើយប្រាប់ថាខ្ញុំបានរៀនអំពីអាចារ្យទីតាប្រមុខក៏ហកបើថារៀនពីចិត្តចិត្តអរិយធម៌ក៏បានយើងតែយើងមិនទទួលបកគ្រូឯងគ្រូឯងក៏រកសតសតយនេះមិនទទួលបកហើយនេះនៅវិជាសតសតយអស់ក៏សាប់តទៅដល់បើបរិយាទៀតដល់ហើយដល់ហើយយើងទៅការផ្លែឈើដែរព្រោះជប់ផ្លែឈើព្រោះទុកមកគោវិជាផ្លែឈើផ្លែទៅយើងទៅការតយទុកក៏អស់អស់ចេញក៏សាប់តដល់មិនមែនអោវិជារបស់ឯងសាប់តណាដល់ស្ដាយខឹងទៅក៏បានតែឯងវិញបានវិទ្យាម្ដងបានជប់នឹងសតកពបានគេថាបានគេផ្លែកធ្វើវាមិនទេកាមើលវាដល់មកហើយវាដល់អំពីគ្រូណាបាននិយាយប្រាប់ត្រង់ថាខ្ញុំរៀនអំពីតាទៀតទៀតតែតែខ្ញុំមិនមានប្រាប់ប្រងទេដល់ជាទៀតថុកទៀតស្ដាយខឹងទៅតែឯងតតែក៏សតតអំពីគ្រូនោះសុំរៀនបាត់វិទ្យានោះបន្តទៀតរៀនជាតែបើតែឯងមិនក៏រៀនបានទៅដល់តែឯងក៏ចូលក្នុងកលរបស់យើងទៀតនេះណាបើរៀនទៀតទៀតទឹកថារទៀតទៀតទៀតនោះໃຄទៅដល់ថាណាស់ឯងមិនបន្តគួតបើឲ្យស្ពប់រៀនរហូតទៅសម័យកន្លែងឲ្យចូលក្នុងវាំងទៅឲ្យកប់ណាបាទតែតែគ្រូឯងមិនបានតែឯង
នេះខ្ញុំបានទេសនាមិនចង់មានតាមគុណចាស់របស់ដែរបាទអង្គទៅចេះចេះទៅគ្រប់គ្រួណាគ្រប់គ្រួបន្តបន្តរបស់កោះស្ដាងល្អណាបន្តលើកកាន់ច្បាប់ណាហើយមកងងៀមទៅដល់គ្រូចាចាទៅកោះគុណគ្រូមកណាបើតែបន្តទៅកងទៅមានខ្លះខ្លះតែវាបន្តកាត់ទៅដែរតបែយើងរៀនពីគ្រូណាតបែឪពុកម្ដាយយើងកំតបកំរកាត់ស្រែចង្ការតែតែបែកជើងធ្វើការបានទូឲ្យសន្សំឲ្យយើងតាមបានរៀនបានចេះប៉ុណ្ណឹងពិសេសណាស់អាកោធៀបបានបានល្អទេបងមុខបាត់មកស្មាមឲ្យទៅទៅអរិញបើទៅស្រែទៅស្រែប្រកួតមុខកុភីឲ្យកំណត់ស្រោនឹងទោះទោះតែមកនេះដាក់ដូរទីក្រុងគេឡងលើបទេថាមិនសក់ស្រែធម្មតាតែទីនេះបើមានកម្រិតណាក៏មុខបាត់ទៀតផងមានដាក់ដូរទីក្រុងហ្នឹងហើយទីទៅយើងយើងតាមតិចបានត្រើនអីឬក៏យើងទទួលពុកទទួលមរតកពីពុកដៃយើងតបទៅបានទទួលក៏យើងបាច់ជាកំណត់របស់យើងស្គាល់ទៅនោះមកដែរយើងទៅតែទីកែបីបាយតែរសាឲ្យគាត់ទៅបានសบายចិត្តមានអីទៅល្អជាងយើងធ្វើឲ្យពុកដៃយើងសบายចិត្តបើយើងមានតកំណត់ណាធ្វើឲ្យពុកដៃរបស់ខ្លួនប្របាក់ចិត្តបានរបស់យើងមិនកើតឡើងតបានទេហើយមានកូនមានចៅត្រើតបេក៏ចែកតបំបាទបានស្មើក្តីមិនស្មើទេយើងកុំតោតាតបំបាទរបស់គាត់នេះយើងកុំទៀមទាបបាក់កតាទៅជាពុកម្ដាយមិនស្គប់កតទេនឹងបាក់គ្រប់បែបសពយ៉ាងហ្នឹងហើយនេះយើងទូឲ្យម្ដាយពុកយើងបានទូចិត្តដូចជាក្រុមបុរការរបស់ណាប៉ាឡាហើយនឹងមានតែនេះក៏ក្លាប់តើវាជារបស់ពីចាក់ឡាលោកវត្តណាបានចាំពោគពីដងឯងបានរបស់តាលោកមកដាក់តាមកណោះមានកែតទៅវាទៅទៅគ្រប់គ្រាន់ចូលវត្តក៏តតតចៅទៅតាចូលវត្តតាប្រកបបានអស់គេតអស់ក៏ណាប្រកបទៅសមកែផងណាក៏តតអស់ដូចគេភពទៅដល់ក្លាប់តើបានទៅទៀនឯងកម្រមានទីដែរថាទៅទៀនមិនចាំពេលវេលាណាដល់តើមានលួយប្រកបធ្វើធ្វើម្ដងយកតាទៅជួយអប្រមពេញពេញនោះមកទីតាហើយឪពុកម្ដាយក៏បានថែរក្សាបានទុំតោល្អដែរហើយជាងតែសម្បានរំដទេសថាមិនមែនតែនិយាយឲ្យក្រុមគ្រួសារមិនមែនគ្រួសារមិនមែនទេទេគឺថាធ្វើបានទុំតោល្អពេលគាត់ឲ្យយើងសរសើរដូចជាក្នុងការរៀបត្រីការនេះបានប្រពៃបានរកចម្បើបច្ចុប្បន្ននេះនិងជាការធ្វើឲ្យវារីករាយទឹកចិត្តរបស់យើងបានតែយើងអាយុពោលថាយើងស្អែកយើងស្លាប់ឬតាមអែកមកឆ្នាំទៅស្លាប់យើងទៅអាយុបានដល់100មិនមែនគាត់តែយើងធ្វើដើម្បីថាបង្ការទុកឲ្យហើយហើយថាជីវិតមហាកម្មយើងធ្វើការពៀទុកឲ្យព្រោះថាសង្ខាររបស់យើងវាមិនទៀងទាត់ដល់ទឹកទេវរកាលហើយជីវិតមហាកម្មទៅបង្ការជីវិតរបស់យើងទៅឲ្យហើយអតិពីទៅអាយុវឌ្ឍនកម្មទួយដើម្បីឲ្យចម្រើនអាយុមានការតតចម្រើនដល់ប្រាស់ប្រាត់ជាដើមហើយបើយើងអាយុយើងបានអាយុយើងអស់បានចម្រើនមិនបានអាយុត្រង់ដល់តែអាយុយើងណោយើងចម្រើនទៅអាចចម្រើនបានហើយបើវាដល់កំណត់ព្រោះថាយើងជឿស្ដាប់បើតែមានខ្លួនហើយបានបោះតោតតបានហើយឲ្យឲ្យដាក់ជាបែកបាក់ដាក់អំបែកទៀតទៅការតតថនេះវាបានខ្លះហើយនឹងមិនបានខ្លះប៉ុន្តែវាឲ្យយើងពិចារណាមានការដែលมันប្រសងថាជាដើមឲ្យយើងពិចារណាថារូបកាយរបស់យើង
វាតប់ទេហ្នឹងមិនដូរយូរប៉ុន្មាននឹងស្ដាប់ក្នុងពេលថាកាប់ហ្នឹងហើយយើងពិចារណាយើងទៅយើងមានការសង្វេគកាប់ស្លឹកចំពោះសង្ការរបស់យើងបើយើងមានការលប់លាន់ថារតោសាពួកហើយយើងកាត់បន្ថយបានត្រឹមព្រោះយើងស្ដាប់ទៅបង្កើតទុកប្រទេសពុកបានដែរតែមិនថាទុកថយបានលើកថាទុកថយឬទុកឯងស្ដាប់អូកាលលោកទៅប្រកែទៅហៅឯងកំងលោកទៅថយមែនយកមែនស្ដាប់ឯងកាត់ទៅលោកគេបើផលលោកបានដល់ពីបាត់ពីមែនលោកទុកហើយផ្ដាច់តាមផ្ដាច់ពីរបស់អ្នកឲ្យអស់ទៅវៃឈឺទៀតមិនបែរអស់ទេតែយើងពិចារណាយើងនិយាយពីនេះក្នុងបាត់ទៅចូលអារម្មណ៍សុខភាពរបស់យើងវាបានបរិបូរណ៍មកវាជំងឺរបស់យើងក៏មិនអាចធ្វើបានទៀតបានយើងក៏ចេះពិចារណាទៅតាមផលបាត់ទៅព្រោះបណ្ដាទៅផលឲ្យទៀតដោយមិនទុកទេនឹងទៀតបណ្ដាទៅយើងពិចារណាបាទរៀបដែរយ៉ាងណាយើងទៅផលឲ្យវាទៅចប់មកមិនបែរជាបណ្ដាជាបណ្ដាដល់យើងចេះពិចារណាមកថាការរស់នៅរបស់យើងតែមានការគុំជាងហើយយើងដកដោមិនមានផលដល់ខ្លួនមិនចេះពិចារណាយើងក៏ទុកតើហើយបើមានផលដល់ខ្លួនទៅយើងកាត់បន្ថយច្រើនមានព្រះមណ្ណកបាទកេងបោះបោះពួកក្រៅពុទ្ធសាសនារបស់យើងនេះបែបជាតបអិសីកាន់ក្រៅពុទ្ធសាសនារបស់យើងអរិយកា48ឆ្នាំពួកបានយូរដែរហើយបណ្ដាតបតាំងពីអស់នៅតបអស់កាប់សត្វឯងតាមកទេបបួយយូរតែដៃគួយតែបានបំតាក់ទឹកដល់តែដៃគួយទៅបោះមកតបមកទៅឯងបបួយយូរដៃគួយសឹកសឹកគេទៅរោលោកអេវ៉ាប្រតាតបរបរិខាកះឡាបានលុយក៏ទំនិញក៏ប៉ុណ្្នឹងក៏កៅប៉ុណ្្នឹងកាបានបែកឆ្នាំឯងបានកូនមួយបានកូនប្រុសមួយកូនប្រុសសឹកហោរៀបដែរនឹងគឺក៏ហោមកអរយុរែដល់តែប្រសពកពកំឡាញ់មកពោះនឹងពោះជាមួយគ្នាបោតាំងតូនតោតាំងបបិនបេណាតោតោខ្វែងគុំតបោះចូលទុំចាស់សុខទុក្ខសบายទៀតទេតាំងពីខ្ញុំទឹកលំបានមកទួសុខទុក្ខដល់លោកចាស់សោះខ្វែងគុំឲ្យតបោះអូសូមបណ្ដាបានទីសុខហើយដល់លើកូនខ្វែងគុំតបោះលុយស្អប់ទៅគួយទៅបើណាស្អប់ទៅគួយមិនដកនេះគឺងាក់ក្រេនឹងតាមទឹកតាមតបអត់ទឹកតបអត់តាមទឹកលោកគុណម្ចាស់ហើយបោកាត់សពការគុណម្ចាស់ផងតបតអូគួរតបណាស់ហើយលោកគឺថារស់ស្លាប់ហើយគឺសពស្លាប់ហើយប្រែគុំទៅសពស្លាប់លោកលឹងឲ្យទៅប្រែគុំណាក៏ទៅដែរហើយតួតបតគុណម្ចាស់មានវិធីណាឲ្យគុណប្រងបានទេតបតទេមានតែប្រាសំណាក់គួរតបបានមានវិធីសាសគួរឲ្យគុណណាឯងរងបានហើយបណ្ដាពុទ្ធកម្មផ្លែគុំប្រាស់ដល់ថ្ងៃថ្ងៃគួរវាជាពួកកាន់កៅសាសនាគេមិនចូលចិត្តកាន់សាសនាយើងទេពុទ្ធសាសនាកានោះប៉ុន្តែដោយចិត្តកេងថ្លែងគួរពេលឡះបងអារិញប្រកាសមានណាស់ទើបទីដំណាក់ឡះបងចូលឯងចូលបើតើគួរបានតោះតោះផ្លែគុំប្រាស់ប្រកឲ្យបងតាសាសនាទៅណារីប៉ាទៅណាស់បានទីនេះតោះយើងយូរវែងដល់ឲ្យពុទ្ធព្រះគុំដល់បងស្ងើបានសួរដល់ទេប្រោះទៅបានឲ្យបងគុំទៅចាំផងប្រអប់ប្រពន្ធតាគុណបានហើយដល់ពុយថ្ងៃស្លាប់បានជាប្រធានបានជាប្រធានកាត់មកហើយបងលើសោយុគផៃទៀតណាទៅប្រអប់ឲ្យជួយរកវិធីណាឲ្យកូនខ្ញុំបានរកផងបើពេលប្រអប់ខ្ញុំពោលបែបណាមកចុះពោលដល់ហ្នឹង
ពេលនេះប្រកបរងមានពុទ្ធរិកាថាប្រណិតឯងតាមកូនឯងនោះចូលធ្វើតាមតថាគតទឺទៅធ្វើតាមយើងថាបញ្ជាឲ្យធ្វើគឺថាទៅរៀបចំអាសនៈបួនកន្លែងខ្លះ8ខ្លះដើម្បីមិនបតោះកងតម្រងថាប្រណិតដែលពីតាព្រៀងក៏ប្រកបធ្វើតាមប្រងក៏តែកូនស្ដាប់ព្រះប្រោះក៏បានអិមបត្តិពីគូសតបកបរបស់ព្រះបាទអរិយកាលមួយសប្តាហ៍ដល់ថ្ងៃទី7ថ្ងៃដែលត្រូវយះគោបានទីកវេនោះថ្ងៃទី7ដែលនោះក៏ប្រោះក៏យាងអិមបត្តិបកបកលពពកទេវតាដែលមានស័កពពកក៏ទួតដំណើរជាមួយនឹងប្រោះដែរហើយយាងពីយះអាវរុតកាយយះទេយះទុយតែកលមកទៅអីគឺទីប្រោះអីគឺទីទេវតាតបតបវាហោះសម្កាក់អើលើមានកោះខ្លាញ់ពីមួយគឺខ្លាញ់ដូចសម្ដែងព្រះពុទ្ធទី2ពពកទេវតានេះនឹងតបតបឲ្យប្រសពកងទៅប្រទេសនេះទេវតាពួកវាយ៉ាងទៅដល់មិនបានកោះមកទេហើយដល់ថ្ងៃទី7កន្លងបន្តដល់ថ្ងៃទី8ក៏អស់មានសត្វទីដែរទៅវិញហើយបានប្រកបកព្រះកោតាទៅនេះនឹងរងបានអាយុ820ឆ្នាំនៅតែអាយុវត្តនៈក៏បានបាទយើងក៏បានកំណត់ដែរដោយមានការចម្រើននៅប្រះប្រាត់នេះរហ័យរឡោះការកម្ចាត់បងឧបវត្តរាយតែបាទទី1ដោយសារកម្លាំងនេះមិនអស់អាយុផងទី2ដោយការបន្តកម្ចាត់បាត់នេះគឺបានសម្ដែងគោលបំណងបបត្តាទៅវិញរបស់បានអាយុ100ឆ្នាំទៅហើយអាយុវត្តនៈប្រមាណទី3ទៀតថាតើអនុបទានកម្មគឺធ្វើដើម្បីរំដោះក្រោះឬក៏អបរតតបសតអស់ដែលកើតមកវិញទីវាផ្លាស់កាត់ខ្លះក៏ប្រកាសទទួលត្រូវការការហុកចុះរបែបសព្យាយើងមានវិធីនេះមកជួបជុំដើម្បីប្រមូលបច្ច័យខ្លះខ្លះដើម្បីឧបត្ថម្ភជាការសន្តិភាពមួយនេះយើងដល់ប្រកបគ្រប់ចុះឲ្យយើងទៅទៅតែគ្រប់គ្រាន់មានដេតាជាសកាត់តែទៅសួរសក់ទុំហើយក៏បានបន្តទៅតាមតបរតប្រមូលបច្ច័យបានខ្លះជួយដល់ឲ្យបច្ច័យបតាដាក់ត្រីក្រទទួលបានបច្ច័យនេះខ្លះនោះបើលៀនពីលៀនទៅលៀនដែរហើយយើងពុទ្ធសាសនារបស់យើងជួយបានចឹងយើងក៏ចាំចាំដែរក៏ការសាសនារតីនេះយើងការសាសនាយើងមានការជួយគ្នាលើសការរតីមិនតែនិយាយទៅបើពាក្យទៀតតែជួយដែរស្គប់ទុកគ្នាមានបច្ច័យតែដល់គ្រួសារដែរមានទៀតត្រីក្រហើយតែអនុបទានការតាមនៃការអនុក្រោះពីតែបាត់សម្រាប់បច្ចុប្បន្នវាតែហេតុបីយ៉ាងដូចសមាភិបាលទៀតប្រອບប្រភេទដោយផ្លៃប៉ុណ្ណឹងការសម្ដែងនៅពធទេសនាក៏សន្និបាតថាបញ្ចប់រីឯការវិធីរອບបាត់នេះគឺការគឺការនេះគួរសម្ដែងអំប្រៃហើយបាទបានទៅទីនេះមកថាទៅកាត់ចប់ហើយគឺការព្រមសម្ដែងបានអានសម្ដែងទីនេះយូរទីគេថាលោកសម្ដែងអំប្រៃប្រកាសហេតុទៅទួលលែងឡប់ឯតាស្ដាប់បានត្រឹមពីរອບបាត់ហើយទីនេះក៏ទៅបញ្ចប់នៅតទេសនាមនុស្សនឹងចាប់បន្ទុំប្រមែកំមូលនៅពុញ្ញកុសលហើយក៏ជាធម្មទានសំការយាត្រីនេះចែកជូនទៅបកការីចិនរបស់សព្វឯកម្ចាស់ដល់បង7សំខាន់ដែលបានចែកថាមកកាន់លោកខាងមុខໃດໃດដែលរស់មានជីវិតមានបច្ចុប្បន្ននេះក៏ដោយទុនបានប្រកបដោយសុខសប្បាយគ្រប់ឥរិយាបថ9ហើយនឹងអាលោកការីតាពុទ្ធបរិស័ទដែលបានចែកមកជួយគ្រប់ត្រែងក្នុងកម្មវិធីទុនបានធ្វើប្រកាសទៅពុទ្ធបរិស័ទគួរប្រកាសផងដែរគឺអាយុវណ្ណៈតុកាបលានិងសម្បត្តិដៃ3ប្រការមនុស្សទេវតាតាត់ទៅតែផ្លាជាប្រុសសុខាអាទិភាពកំពេទេដល់ហើយហោការតែងផ្លាទេសនាសម្បត្តិតែបន្តទៅកែប្រែតាមឯវ៉ា